បាទនោះបាទអូយកម្លាំងសមត្ថកិច្ចទុកអត់បានទេគាត់ចង់ចាក់សម្លាប់ឪពុកខ្លួនឯងបង្កើតបាទឥឡូវចាប់បានហើយបាទមានទាំងកត្រៃមានទាំងខ្សែក្រវ៉ាត់ហើយត្រៀមដុំថ្មប្រហែលទៀតហ៎បាទត្រៀមនឹងដុំថ្មទៀតបាទដោយឪពុកទ្រាំមិនបានក៏ប្តឹងសមត្ថកិច្ចដើម្បីធ្វើការខាត់ បាទហើយគឺជាឯកបាទ ធ្វើការមិនខ្នង បាទហើយយើងអត់ដឹងថាសភាពគាត់នឹងប្រើប្រាស់គ្រឿងញៀនឬមួយក៏យ៉ាងម៉េចទេបានជាឈានរហូតទៅដល់មានការគម្រាមបាទចង់ចាក់សម្លាប់ឪពុកខ្លួនឯងបាទឥឡូវនេះកម្លាំងសមត្ថកិច្ចបាទនៅប៉ុស្តិ៍ចំចៅ2ហើយនឹងកម្លាំងអន្តរាគមន៍ពិសេសបាទនៅអត្តការខណ្ឌពោធិ៍សែនជ័យបាទធ្វើការចុះបង្ក្រាបបាទបរោះខាងលើនឹងភ្លាមភ្លាមតែម្ដង ខាងជនខាងលើនេះហើយក៏បានរាយការណ៍ប្តឹងទៅខាងសមត្ថ បាទនេះអូនេះកត្រៃនេះបាទនេះកត្រៃហ្មងចាក់សម្លាប់ឪពុកខ្លួនឯង បាទប្រិមិត្ត បាទអញ្ចឹងកម្លាំងសមត្ថកិច្ចយើងអត់ទុកទេ បានដកហូតបានហើយបាទដកហូតពីដៃជនខាងលើនេះបាទមានកន្ត្រៃហើយខ្សែក្រវ៉ាត់ផង បាទនេះកត្រៃខ្សែក្រវ៉ាត់នេះបាទឥឡូវដាក់ខ្នោះដើម្បីបញ្ជូនបរោះខាងលើនេះទៅនេះបាទនេះកម្លាំងសមត្ថកិច្ចបាទអុកលុកអ្នកផ្ទះផងហើយធ្វើឲ្យអ្នកភូមិមានការភ័យខ្លាចផងបាទហើយអញ្ចឹងដល់ថ្នាក់ឪពុកហ្នឹងគឺរត់ទៅប្តឹងកម្លាំងសមត្ថកិច្ចតែម្ដងបាទ តាមគេតាមណា បាទនេះអត់ចាប់បានទេបាទនាំទៅប៉ុស្តិ៍សិនពាក់ព័ន្ធនឹងករណីខាងលើហ្នឹងបាទផ្អើលភូមិមកព្រោះអីគាត់ចង់ចាក់សម្លាប់ឪពុកខ្លួនឯងបង្កើតបាទហើយបកមានភាពភ័យខ្លាចទៅដល់ប្រជាពលរដ្ឋទៀតបាទអញ្ចឹងឪពុកបង្កើតហ្នឹងក៏បានមកប្តឹងសមត្ថកិច្ចដើម្បីឲ្យជួយចាប់បាទទៅលើកូនខាងលើហ្នឹង ឡើងរថយន្តដើម្បីទៅកាន់ផ្ទះខ្លួនឯង បាទក៏សូមអរគុណទៅដល់កម្លាំងសមត្ថកិច្ចប៉ុស្តិ៍ចំចៅទី2រួមជាមួយនឹងកម្លាំងអន្តរាគមន៍ពិសេសបាទនៃអត្តការខណ្ឌពោធិ៍សែនជ័យបាទគ្រាន់តែឪពុករបស់បាទដល់ពេលអញ្ចឹងឪពុកនឹងក៏មកប្តឹងកម្លាំងសមត្ថកិច្ចកម្លាំងសមត្ថកិច្ចបាទចុះភ្លាមភ្លាមតែម្ដងព្រោះអីបង្កមានភ័យខ្លាចនៅក្នុងក្រុមគ្រួសារហើយនឹងដល់អ្នកភូមិបាទឥឡូវចូលប៉ុស្តិ៍សិនបាទព្រោះអីគ្រួសារហ្នឹងគឺมันអាចទុកកូនហ្នឹងបានទេព្រោះកូននេះគឺបកភាពភ័យខ្លាចទៅដល់អ្នកផ្ទះតែម្ដងណាលោកពូក្មួយសុំសួរតិចបានទេលោកពូគាត់ជាកូនលោកពូណោះ ខ្ញុំ លោកពូយ៉ាងម៉េចវិញពូដំបងឡើយណោះ វាអត់ដែលអីទេតែដល់ពេលធ្វើការនៅស្វាយរៀងណោះ អូ ដល់មកប្រហែលថ្ងៃហ្នឹងវាវក់ផ្ទះនោះដល់អញ្ចឹងវាទៅចង់បែកទៅ គាត់ គាត់ទាទូរស័ព្ទខ្ញុំយកទៅហើយខ្ញុំទៅតាមយកវិញហ្នឹង កន្ត្រៃខាងខ្សែក្រវ៉ាត់ទីនឹង វាលុយ200ពីខ្ញុំហើយថាអត់មានលុយទេដល់ពេលអញ្ចឹងគោដើរមកប៉ូលីសនេះ មកប្តឹង ហ្នឹងហើយ ប៉ូលីសទៅ ថាខ្លាចមានរឿងអីចឹងអីចឹងណា តែ ខ្ញុំមកហ្នឹង ប្រហែលថ្ងៃនេះគឺគាត់រករឿងជាប់គ្នារហូត អត់ទេតែថ្ងៃហ្នឹង តែថ្ងៃហ្នឹង ថ្ងៃហ្នឹងឯសារខ្ញុំទៅយកទូរស័ព្ទពីផ្ទះកន្លែងវានៅនោះ អូ ផ្ទះអារីនេះ ចុះគាត់ទា200លោកពូមានសួរគាត់ទេថាយកលុយ200ដុល្លារហ្នឹងដើម្បីយកទៅធ្វើអីវិញដែរបានទារហូតដល់200ដុល្លារ អត់ដឹងខ្ញុំអត់ដឹងដែរ អត់ដឹងទេ បាយទេហ្នឹងហើយតែដល់ដឹងមិនទៅនៅស្វាយរៀងហ្នឹងគាត់ទៅធ្វើការហ្នឹងណា មកវិញអញ្ចឹងបណ្ដោយទៅលោក តែ ពូ មកគាត់អីដែរទៅប្រហែលថ្ងៃនេះ អូបើពូសង្កេតមើលទៅអាចនឹងគាត់ប្រើប្រាស់គ្រឿងញៀននេះមើលទៅ ខ្ញុំវាមិនដឹងដែរហ្នឹងមើលខ្ញុំអត់នៅជាមួយផង អូ តែគាត់ទៅប្រហែលថ្ងៃទៅផ្ទះ ក្រោយនោះផ្ទះហ្នឹង បាទ គេធ្លាប់លក់ដូរហ្នឹង អូ ផ្ទះក្រោយនេះហើយខ្ញុំមិនប្រាប់លេខចឹងដែរហ្នឹងថា ហើយចុះបើសម្រាប់ពូឥឡូវពេលដែលសមត្ថកិច្ចខត់គាត់បានអញ្ចឹងយើងធ្វើយ៉ាងម៉េចទៅគល់ឲ្យសមត្ថកិច្ចតែម្ដងឬ ចាំមើល មួយក៏យ៉ាងម៉េច ម៉ែគាត់មកសិន អូចាំមើលម្ដាយគាត់សិនណាពូណោះបាទអរគុណច្រើនលោកពូ។